ដល់ទៅពេលថ្ងៃអាទិត្យហ្នឹងគាត់ចាប់ដើមឈឺខ្លាំងឈឺខ្លាំងហើមក្តៅប្រកាច់ប្រហែលម៉ោង7ម៉ោង8យប់ហ្នឹងគាត់ក្តៅប្រកាច់ជូតខ្លួនជូតអីគាត់ទៅហើយក៏យកគាត់ទៅពេទ្យក៏ក្តៅជើងហ្នឹងហើមហើមដល់អត់រួចទេឈ្មោះក្រកុសលបងក្រកុសលណាចាខ្ញុំមូលីនីម្ចាស់ផេកសេងមូលីនីជនលីហ៎បាទបាទស្គាល់ដែរបងចាចាហ្នឹងហើយខ្ញុំតេតទៅហ្នឹងដើម្បីចង់សាកសួរពីស្ថានភាពរបស់លោកគ្រូព្រោះថាឃើញផុសតាឈឺតែបច្ចុប្បន្ននេះគាត់យ៉ាងម៉េចហើយអូនគាត់គាត់នៅតែឈឺឈឺជើងខ្លាំងបងឥឡូវហ្នឹងគាត់ជើងជើងរបួសចាស់គឺអត់ទេបងទៅគាត់ហើមហើមខ្លាំងហើយឥឡូវគាត់សុំពេទ្យចេញមកឲ្យប៉ុន្តែជើងអត់ទាន់បាត់ឈឺទេបងដូចថាមកចាំមិនបានចេញពីពេទ្យបើអត់ទាន់បាត់ឈឺខ្វះថវិកាបងឥឡូវអូនជួយប្រាប់ពីតាណាលតាមតោងតិចមើលដំបងឡើយគាត់ឈឺរបៀបម៉េចហើយចាប់ផ្ដើមឈឺតាំងពីថ្ងៃណាជើងគាត់អាកាសជើងគាត់ឈឺយូរហើមខ្មងខាងឆ្វេងបងរយៈពេលប៉ុន្មានហើយហើមយូរយូរយូរក្រិនហើយបងប៉ុន្តែវាឈឺអត់ខ្លាំងបងវាឈឺយើងអាចទ្រាំបានតែតែកាលថ្ងៃល្ងាចថ្ងៃអាទិត្យគាត់ធ្វើទុកខ្លាំងហើមចាប់ដើមហើមឡើងប៉ោងត្រឹមអត់បានហើយក្តៅខ្លួនញាក់ញួរឡើងនេះបងកណ្ដៅឡើងខ្លាំងអូនប្រពន្ធលោកគ្រូនៅចិត្តហ្នឹងហ៎នៅចិត្តតែបងបងជួបហ្នឹងហើយបងជួបប្រពន្ធលោកគ្រូវិញដើម្បីសួរអត់បាទខ្ញុំសូមអតិថិអរគុណអូនបាទបាទបងអឡូជម្រាបសួរចា៎ចាជម្រាបសួរបងបងអាចជួយប្រាប់ពីដំបងឡើយនៃអាការៈជើងរបស់គាត់ណាព្រោះបងនៅដិតដល់នៅជាប់គាត់រហូតដំបងឡើយមិនវិញបងហ្ឡូលឺហ៎បងលឺហ៎លឺតើបងនិយាយមកបងចាចង់និយាយថាដំបងឡើយហ្នឹងជើងគាត់ឈឺរយៈពេលប្រហែលណាហេឈឺយូរនៅបងជើងហ្នឹងឈឺយូរហើយបងគាត់របួសចាស់ឈឺយូរហើយតែគាត់តែឈឺគាត់ទ្រាំបានអញ្ចឹងណាគាត់តែទ្រាំមិនដាច់ទៅពេទ្យទេដល់ទៅពេលថ្ងៃអាទិត្យហ្នឹងគាត់ចាប់ដើមឈឺខ្លាំងឈឺខ្លាំងហើមក្តៅប្រកាច់ប្រហែលម៉ោង7ម៉ោង8យប់ហ្នឹងគាត់ក្តៅប្រកាច់ជូតខ្លួនជូតអីគាត់ទៅហើយក៏យកគាត់ទៅពេទ្យក៏ក្តៅជើងនឹងហើមហើមដល់អត់រួចទេចាបងបងចាប់ផ្ដើមឈឺហ្នឹងយូរហើយហ្នឹងរយៈពេលប្រហែល1ឆ្នាំ2ឆ្នាំ5 6ខែឬក៏ហ្នឹងជើងហ្នឹងឈឺយូរឈឺយូរតែគាត់អាចទ្រាំបានឈឺយូរប្រហែលជាឈឺចាប់ផ្ដើមចូលឈឺតិចៗហ្មងប្រហែលជា1ឆ្នាំនេះហើយណាឈឺចាប់ផ្ដើមឈឺតិចតែឈឺជើងហ្នឹងគឺរបួសយូរហើយតែវាជាក្រមក្នុងអញ្ចឹងណាតែគាត់អត់ដាច់ទៅពេទ្យទេគាត់ចេះតែស្អំបល័យអញ្ចឹងទៅណាចែតែក៏បានវិធូធូទៅគាត់ហីក៏អត់ដាច់ទៅពេទ្យដែរអញ្ចឹងបានន័យថាជើងរបួសហ្នឹងចាប់ផ្ដើមឈឺឡើងវិញនៅពេលដែលគាត់ចូលប្រកួតដែរចាប់ដើមឈឺវិញទៅពេលគាត់ប្រកួតហ្នឹងហើយតែគាត់ឈឺតិចគាត់ទ្រាំចេះតែទ្រាំគាត់ទៅពេលចាប់ដើមឈឺទៅពេលគាត់ចូលទៅប្រកួតហ្នឹងព្រោះវាខានឈឺយូរហើយជើងហ្នឹងចាព្រោះដល់ពេលយើងអត់ប្រកួតគឺយើងអត់មានត្រូវប៉ះពាល់អីជើងហ្នឹងទេអត់ដូចជាអត់អីទេជើងបងអាការៈដំបងដែលគាត់ចាប់ដើមឈឺរហូតដល់សម្រាកពេទ្យហ្នឹងអាការៈគាត់មិនដែរបងគាត់ក្តៅប្រកាច់ក្តៅញាក់ក្តៅប្រកាច់ដូចមនុស្សអត់មានឈាមចឹងបដៃជើងគឺអត់មានឈាមសុទ្ធស្លេកស្លាំងហ្មងហើយញ័រដូចកូនសត្វចឹងកូនសិស្សខ្ញុំ4-5នាក់ជូតច្រវាច់ហើយនៅតែញ័រ
ខ្ញុំភ័យថ្ងៃហ្នឹងខ្ញុំភ័យខ្លាំងគាត់ញ័រហើយគាត់វាឈឺខុសផ្លៃអត់មានឈឺអីសោះពេលល្ងាចគាត់ប្រាប់ថាអូនជើងមកអត់ឈឺអូនអន់ឈឺហើយចាប់ផ្ដើមតែយប់ឡើងចាប់ផ្ដើមធ្វើទុកចលាចលពេញក្លឹបគាត់ក្តៅខ្លាំងហ្មងគាត់ថាអូនបងអត់ស្រួលខ្លាំងហើយអូនបងស្រួលខ្លាំងហើយញ័រខ្ញុំអត់ដឹងថាប្តីខ្ញុំឈឺផងខ្ញុំឡើងនៅក្នុងខាងមុខសម្រាប់នៅខាងមុខហ៎ដល់ប្តីខ្ញុំនៅក្នុងកតុបដល់កូនខ្ញុំស្រែកហៅថាម៉ាក់ម៉ាក់ប៉ាប៉ាហៅដល់ចូលទៅដល់ប្តីខ្ញុំញ័រញ័រឡើងចង់ប្រកាសជាងគាត់ក្តៅខ្លាំងហើយចាចាបន្ទាប់មកបងយកគាត់ទៅមន្ទីរពេទ្យណាដែរបងពេទ្យអីគេសោះពេទ្យអីគេពេទ្យយើងទៅគេហៅពេទ្យអីគេរស្មីសៅភាហៅពេទ្យដែរអូពេទ្យឯកជនហ៎ចាបងពេលយកទៅដំបងហ្នឹងពេទ្យគាត់ពិនិត្យគាត់មានប្រាប់អាការៈខាងគាត់នឹងមានបញ្ហាអីហ៎បងគាត់ថាគាត់រលាកខ្មងរលាកសាច់ដុំរលាកសាច់ដុំខ្លាំងថាជាដល់បើសិនជានៅតែឆើមជាងទៀតគាត់អាចជីវះជើងនឹងចាចាក្រៅពីរលាកសាច់ដុំហ្នឹងមានឈឺអីផ្សេងទៀតទេរលាកក្រពះពោះវៀនហើយនឹងដូចជានេះឈាមដែរឈាមឡើងអត់ឈាមឈាមអត់អីអត់អីទេបងតែគាត់ធ្វើទុកគាត់ធ្វើទុកខ្លាំងជាងគេជាងជើងហ្នឹងហ្មងអូទុកខ្លាំងខ្លាចង់រួចពាក់ជើងអត់កើតទេណាចៅចាបច្ចុប្បន្នហ្នឹងឥឡូវនេះកំពុងនិយាយមួយខ្ញុំហ្នឹងគាត់នៅណាបងខ្ញុំទៅមកមកដល់ទីពេទ្យហ្នឹងគាត់នៅទេគាត់ថាអត់មានលុយឲ្យពេទ្យទេសុំគេចេញមកផ្ទះមកពេទ្យគេឲ្យចេញទេថាឲ្យនៅមើលអាការៈជើងហ្នឹងគេឲ្យមើលតែពីកន្លះខែឬមួយក៏10ថ្ងៃអីសិនណាតែប្តីខ្ញុំថាអត់អីទេសុំមកផ្ទះសិនសុំថ្នាំថ្នាំមកផ្ទះចឹងណាចុះឥឡូវនេះគាត់បានធូរនៅបងអត់តន់ធូរទេគ្រាន់តែគាត់ត្រជាក់សាច់តែបើថាឲ្យធូរគាត់អត់តន់ធូរទេពេទ្យក៏អត់ឲ្យចេញតែគាត់សុំពេទ្យចេញមកសម្រាប់ពេទ្យប៉ុន្មានយប់បងមួយយប់មួយថ្ងៃអស់ប៉ុន្មានបង100ម៉ាញ់សោះ100ជាងបងអូហើយបច្ចុប្បន្នហ្នឹងបងមានបងមានថវិកាក្នុងការចំណាយព្យាបាលគាត់ទេអូខ្ញុំអត់មានទេបងនិយាយរឿងលុយគឺអត់មានហ្មងអត់ទាំងលុយទិញម្ហូបឲ្យសិស្សទៀតបងខ្ញុំនិយាយប្រាប់ត្រង់តែប្តីខ្ញុំគាត់មិនដែរហ៊ាននិយាយប្រាប់គេទេគាត់សុខចិត្តលាក់បាំងអត់មានហ្មងសូម្បីតែសិស្សហូបបាយក៏អត់មានលុយទិញម្ហូបដែរខ្វះខាតខ្លាំងណាបងហើយបងគាត់អត់ហ៊ានសម្រាប់នឹងពេទ្យឲ្យជាគាត់សុំមកផ្ទះគាត់ពូកខ្លាចមានលុយឲ្យថ្លៃពេទ្យអញ្ចឹងណាបាទបងពេលនេះក្នុងចិត្តបងបារម្ភពីគាត់ប៉ុណ្ណានៅពេលដែលឥឡូវនេះគាត់ឈឺហើយគាត់នៅតែគិតបារម្ភពីក្លឹបរបស់គាត់ខ្ញុំអាណិតប្តីខ្ញុំហើយអាណិតសិស្សព្រោះគាត់ឆ្លាញ់ខាងហ្នឹងណាហើយដល់ពេលដែលគាត់ឈឺអញ្ចឹងអាណិតសិស្សខ្ញុំដឹងថាបន្តទៅមុខទៀតយើងបានអីហូបអញ្ចឹងយើងមានសិស្សខ្ញុំមិនសូវចេះនិយាយទេបងអត់អីនិយាយអ្វីដែលគិតថានិយាយអ្វីដែលជាការពិតដល់ពេលបច្ចុប្បន្នបងកំពុងតែជួបនេះប្រាប់ឲ្យអ្នកគ្រប់គ្រងគាត់បានដឹងពីសុខទុក្ខលោកគ្រូចាពួកប្តីខ្ញុំគាត់អត់ប្រាប់ណាគាត់គាត់អត់ស្ដាយបរិຫານគេទេកុំឲ្យគេថាយើងនឹងសុំដូចជាសុំជំនួយខ្ញុំថាបងបងឯងឈឺឥឡូវបងឯងឈឺធ្ងន់ហើយយើងអត់យើងប្រាប់គេទៅគេជួយយើងទឹកច្រើនអីគេជួយមហាជនឲ្យគេជួយយើងទៅឯងនឹងអត់និយាយគេអត់ដឹងទេមកឯងនេះធំស្អីទៀតគាត់ហងឲ្យគាត់ប្រាក់ចិត្តផងហើយគាត់ឈឺទៀតគាត់អត់ដែរប្រាប់ទេគាត់ឈឺខ្លាំងដូចងាទឹកហ្នឹងគាត់ឈឺខ្លាំងគាត់ឲ្យគាត់ប្រកាច់ហ្មងមកគាត់ប្រាប់គាត់ឲ្យកូនទៅថាគាត់ហៅខ្ញុំអត់ឮទេក
កូនហៅម៉ាក់ម៉ាក់ម៉ាក់ប៉ាហៅខ្ញុំបាត់ខ្ញុំលឺខ្ញុំអត់លឺទេគាត់ឈឺខ្លាំងមែនតើហើយគាត់ភិកច្រើនតើគាត់ឈឺមមមសូម្បីតែថ្នាំក៏គាត់មកទិញតែគាត់ថាអត់លុយអូនមិនបាច់ទេខ្ញុំខ្វះខាតទៅបងខ្ញុំអត់មានលុយហ្មងហើយយើងអត់មានចំណូលអីមកពីខាងណាយើងអត់មានចំណូលទេយើងមានតែចំណាយចាបងឥឡូវនេះក្នុងខ្លួនបងមានសល់ថវិកាខ្លះដើម្បីមើលថែគាត់ទេក៏មិនបងខ្ញុំអត់មានលុយទេបងខ្ញុំអត់មានហ្មងខ្ញុំមានសល់លុយ5000ខ្មែរក្នុងកាបូបទៀតចុះទៅថ្ងៃហ្នឹងសល់បានអីហូបបងជៀនពងទាស្ងោរស្ងោរពងទាតាគ្រាប់បងសោះណាសោះម៉ាក់អ្នកបងបច្ចុប្បន្ន10អ្នកជៀនអឺ18អ្នក19អ្នកបងចិត្ត20អ្នកហើយចាបងអឺបងស្រីតាមរយៈសំឡេងដែលបងកំពុងតែនិយាយមួយខ្ញុំនេះតើបងមានអ្វីអឺនិយាយទៅកាសអ្នកគ្រប់តរបើសិនជាថ្ងៃទៅមុខទៀតលោកគ្រូអាចនឹងគាត់រត់មិនរួចឬក៏បងមិនអាចទប់ជាប់នៅក្នុងការចំណាយតើបងចង់បានអីឬក៏បងសំណពរអីអាចនិយាយបានបងខ្ញុំសំណពរទៅមហាជនតិចច្រើនឲ្យជួយខ្ញុំផងជួយប្តីខ្ញុំផងពូខ្ញុំខ្វះខាតច្រើនណាស់រងថ្ងៃខ្ញុំអត់មានលុយខ្ញុំត្រូវការចំណាយឲ្យកូនសិស្សឲ្យដល់ពេលប្តីឈឺនេះគឺខ្ញុំអត់មានលុយមួយរៀលហ្មងខ្ញុំពិបាកខ្លាំងហ្មងបងបើគាត់អត់ព្រមទៅពេទ្យនៅពេលដែលអត់លុយចឹងហ៎បងបារម្ភខ្លាចគាត់រើឡើងវិញហើយធ្វើឲ្យបងកើតហត់តពិបាកចឹងហ្នឹងហ៎ខ្លាចបងខ្លាចហើយគាត់និយាយថាគាត់ព្រោះអត់បានយូរទេថាគាត់ព្រោះមិនបានយូរទេតែ2ឆ្នាំនេះគាត់ស្លាប់ហើយហើយគាត់ផ្ដាច់ផ្ដាំគាត់ឈឺគាត់ផ្ដាច់ផ្ដាំគាត់ផ្ដាច់ផ្ដាំមើលកូនគាត់ផ្ដាច់ផ្ដាំច្រើនណាខ្ញុំចាប់បាច់ដល់មកពាក់បងប្អូនអង្គកូនកុំអីលោកកូនកុំអីបាយកូនក៏ផ្ដាច់ផ្ដាំគ្រប់សពជាងគាត់គេក៏ផ្ដាច់ផ្ដាំអញ្ចឹងទៅគឺខ្ញុំកាន់តែភ័យទៀតហ្មងបងចាឥឡូវនេះសំឡេងនេះខ្ញុំនឹងចាក់ផ្សាយនៅលើ page របស់ខ្ញុំហើយបើសិនជាគេចង់តាក់ទងទៅជួបបងបងអាចតម្លាក់លេខទូរស័ព្ទមកដើម្បីឲ្យខ្ញុំដាក់លេខទូរស័ព្ទបងភ្ជាប់ជាមួយនឹងហ្នឹងឬក៏បងមានប្រើ account ធនាគារអីទេដើម្បីឲ្យគេបាញ់ទៅឬក៏បងគិតថាឲ្យគេបាញ់ចូលមកខ្ញុំសិនហើយខ្ញុំយកបកគោលជូនបងឬក៏យ៉ាងណាហ្នឹងមកអញអត់ខ្ញុំមិនដឹងធ្វើម៉េចដែរបងអញចាប់ចែងតាមហ្នឹងទៅបងចាំបងក៏បានហើយចាំបងឲ្យខ្ញុំទៅក៏បានអឺបងមាន account វឌ្ឍនាឯងតើអត់មានទេតើគ្រូមានអត់ចាលោកគ្រូមានខ្ញុំអត់មានទេប្តីខ្ញុំមានអញ្ចឹងសុំ QR code ធនាគារវឌ្ឍនារបស់គាត់មកដើម្បីខ្ញុំភ្ជាប់ជាមួយសំឡេងហ្នឹងហើយបងប្អូនគាត់ជួយតាមសទ្ធាអីគឺទៅដល់ផ្ទាល់លោកគ្រូហ្មងគ្រូសួរបានចាត់ចែងដោះស្រាយអាហារចំណីអីផ្សេងផ្សេងចាចាចាំបងចាំជួយផ្ញើមកតាមហ្នឹងមកណាបងជាមួយនឹងលេខទូរស័ព្ទបងមកខ្សែផងឃើញលោកបងប្អូនយើងក៏ចង់សួរសុខទុក្ខអីចឹងណាបងចាបងចាអឺបងអធិស្ឋានបងភរិយាលោកគ្រូក្រសំភ័សបងប្រាប់ឈ្មោះតិចមកបងឈ្មោះអីគេដែរ
ខ្ញុំឈ្មោះអូនពិសីអូនពិសីចាចាអរគុណច្រើនបងអរគុណមានអីមានអីផ្ដោតព័ត៌មានអីឬក៏រូបភាពឬក៏បងចង់ប្រាប់ទៅសាធារណជនរឿងអីហ្នឹងអាចតាក់ទងមកលេខខ្ញុំនឹងបាន Telegram ខ្ញុំនឹងបានចាបងចាចាអរគុណច្រើនបងអរគុណសុខសប្បាយបងជូនពរលោកគ្រូឆាប់ជា